បាទសួរបាទចាំចេះដៃមួយតោះ លោកគ្រូចាំទីតាលោកគ្រូចាំទីតាតើវាកាអីទៅបាទទីឯងមករំខានទីទៅកុំគុកទៅលេង Facebook ដូចនេះអស់លោកគ្រូចាំទីតានៅខាងក្រៅក៏មានកងទ័ពនិងមន្ត្រីពៀនវៀងច្រើនណាស់បានសម្រុកចូលមកហើយទៅឲ្យសៀមសិនទៅឯងទាំងអស់គ្នាមិនអាចមិនថារាជការបានទេឯងឲ្យគេចូលមកយក សងសាំងលីអត់ដូចជាពួកឯងចាំស្ដាប់មានសេចក្តីរាយការណ៍ថាព្រះរាជាទ្រង់បានឃើញពីផុស Facebook ថាពួកឯងទាំងអស់គ្នានេះបានលាក់ចោលក្បត់របស់រាជការដូច្នេះហើយទ្រង់បានឆាតទៅយើងឲ្យបញ្ឆេះជាវិហារសាងលីរបស់ឯង របាត់ខ្វះសិនទៅអត់បាក់គ្រប់គ្រងរវត្តសៅលិចទី20ឆ្នាំមកហើយមិនដែលមានបញ្ហាល្អកកម្ដងណាទេប្រហែលជាយករូបគេយករូបភាពទៅកាត់តឲ្យមើលទៅ លយបើជើងបែនោះ អូបើជើងបែនោះបើជើងបែនោះ តែបើយើងថៃឃើញយើងនឹងកំទេចវិហារសាងលីរបស់ឯងចោលដូចជាផេះ លោកគ្រូបើតាមយោបល់របស់កណាលោកគ្រូគួរតែឲ្យសិស្សច្បងចេញបន្តទល់ជាមួយនឹងគេទៅជៀសវាងដើម្បីកុំឲ្យមានបញ្ហាធំដល់វិហារសាលីរបស់យើងលោកគ្រូ អូបើអើយសោកសៅលិចយកអស់នោះឯងគួរតែជួយមួយរាជការទៅអត់ក្បាលយកក្បាលក្បាលមកទៅនេះគាត់គូអនុភាពខាងត្បូងនេះមិនបានលាក់ចោលក្បត់របស់រាជការទេ លោកវ៉ៃថៃទេ អូបើលោកចាអើយតែគេលើវិញ ព្រះនីតិកន្លងផុតទៅ សូមគោរពលោកចា បើយើងពួកឯងទាំងអស់គ្នាមានថៃទេឃើញអីទេវិញ អត់ឃើញអត់ឃើញទេបាទតែប្រកបលោកគ្រូចាអធិការគឺវាស្រាតឬសាច់ឆ្កែ យីបើកក់ក្តៅក្តៅអត់ឆាត់សាច់តែប្រកបសិនតែសាច់ឆ្កែ អត់បាទដឹងទេទាំងអាចថ្ងៃយកដល់យកទៅគាត់អត់បាទដឹងទេ អេជរយកមកវិញរំអស់សាច់ឆ្កែយកទៅវិធីរបស់យើង អើយយកទៅចែយកទៅឆ្កែបាត់ហើយ បើក្បាលអីទេអាស៊ីដល់អីទេ បាយមិនមានចំណងជើងទេ តាមពិតអត់តាមពិតរឿងនេះគឺពួកអមអមនៅ CTN អ្នកចូលម្លេះក៏យកទៅសម្ដែងនៅកម្មវិធីផ្ទះលោកតាអញ្ចឹងខ្ញុំពេញចិត្តខ្ញុំក៏ចង់លើកមកសម្ដែងពេញចិត្តអត់នេះហ្មងទៅបាទ បាទ នេះសម្លេងបងផ្ទាល់និយាយហ្នឹង បាទបងហ្នឹងហើយ អូបងស្មានសម្លេងសុបនិមិត្ត អត់មិនមែននេះបញ្ចូលបានសម្លេងកណាបងរាប់ទៅឃើញច្រើនដែរចាបានសម្លេង7សម្លេងហ៎ អឺតាមពិតទៅសម្លេងបើសិនជាគិតទៅប្រហែលជាង8 9ប៉ុន្តែវាគាត់តែស្ទីងគ្នាប៉ុន្តែបើយើងឲ្យយកឲ្យដាច់មកប្រហែលជា6នេះវាដាច់ហ្មងប៉ុន្តែបើថាវាស្ទីងគ្នាគឺមានច្រើនដូចមានតង់ច្រើនផ្សេងទៀតអឺសូម្បីតែរឿងអ្នកផ្ដល់ម្ដាយចាស់ខ្ញុំអាចធ្វើបានដែរ អូ ជា ចា សម្លេងនោះវាស្ទីងទៅពីគាត់ ដល់បាទសុំអត់ទៅបានទេបងឯងទៅរកខាងលើនេះចាប់គេចាំមកប្រាប់ខ្ញុំ អានេះសម្លេងក្នុងរឿងអ្នកផ្ដល់ម្ដាយ ចឹងហ៎ចា អូ នៅពេលដែលបងអូនបានបង្ហាញសមត្ថភាពហើយមានខាងក្រុមបញ្ចូលសម្លេងនៅខាងនេះគេចាប់អារម្មណ៍បងអូនទេមានគេចាប់អារម្មណ៍អត់ មានដែរបងប៉ុន្តែខ្ញុំចេះតែនិយាយប៉ុន្តែខ្ញុំអត់ទាន់ចេះចូលបងពេលអញ្ចឹងយើងអត់អាចធ្វើការ តរៀនតបងអូនរៀនពីលោកគ្រូអ្នកគ្រូចឹងពួកគាត់ដែលជាអ្នកបញ្ចូលសម្លេងមែនទេរលីន ចាបងនាងខ្ញុំតាមនាងខ្ញុំដឹងការបញ្ចូលសម្លេងគឺទៀមទាភ្នែករហ័សទៀតព្រោះថាយើងបញ្ចូលបណ្ដាយយើងត្រូវមើលភ្នែកមើលទៅចាទូទួថាតួនោះគាត់ពងនិយាយអី ចា និយាយអីធ្វើអីចឹង ហ្នឹងហើយបើសិនជាគេជ្រើសបងអូនយកទៅចូលក្រុមនឹងក្នុងការសម្ដែងវិញបងអូនទៅអត់មើលទៅ ចូលលេងក៏ខាងសម្ដែងអ្នកនេះ ចូលរួមនៅក្នុងការបញ្ចូលសម្លេងសាច់រឿងក្នុងរឿងភាគរឿងអីចឹងណា បាន ទទួលយកអត់ ទទួលយកបានប៉ុន្តែយើងអត់ដឹងថាយើងអាចធ្វើគេបានឬក៏អត់បានព្រោះ ឥឡូវថាទៅអត់សួរថាទៅអត់ ទៅបងទៅ ណាបើទៅអូនរៀនទៅខំប្រឹងរៀនទៅទៅបានដូចគាត់ដែរថាទៅអត់ទៅខំកាឡា ទៅអញ្ចឹងយើងអាចដូចថាយើងទិញ CD ដែលមានកុនអញ្ចឹងណាយើងយក CD original ឬក៏ copy original ដូចអត់មានទេរឿងទៀតមិនទិញតិចហ្នឹងឃើញថាមួយរឿងពីរចាយកមកយើងទៅសេប្រូហ្នឹងទៅហើយយើងចាក់សារឡើងវិញយើងវឹកហាត់បញ្ចូលណាតើការបញ្ចូលរបស់យើងបានតន់តួសម្ដែងហ្នឹងបានកម្រិតណាធម្មតាអូនការដែលចាប់ផ្ដើមគ្មានអ្នកណាល្អទាំងអស់នោះទេសំខាន់គឺយើងប្រឹងប្រែងសូម្បីតែបងច្រៀងក្នុងកម្មវិធីមុនស្នេហ៍សំនៀងចាថ្ងៃ26ខែ3 2011ក៏បងច្រៀងខុសប្រូដែរប៉ុន្តែបងថាហេតុអីក៏បងច្រៀងខុសប្រូមកពីបងភ័យ រហូតមកដល់ពេលនេះគេហៅឡើងម្ដងទៀតនៅ ចានេះខ្ញុំឡើងបាន3ដងទៀតចា3ដងទៀតជាមោទនភាពមួយចាសម្រាប់នេះខ្ញុំព្រោះថាការច្រៀងគឺជាអាជីពមួយ បាទអរគុណសូមជម្រាបបងដាក់បន្ទូបាត់ខំបាយ ចា